กราบสวัสดีแฟนคลับนักกีฬาทีมชาติไทยทุกคนนะครับวันนี้เรามีลีลาการเล่นเทคบอลของนักกีฬาทีมชาติกัมพูชามาให้ชมกันครับฝีมือจะโหดแค่ไหนพอที่จะโค่นทีมชาติไทยได้หรือไม่ไปชมกันเลยครับ បានសម្រេចចិត្តចូលវគ្គហាត់បាល់តតលើតុកដែលជាប្រភេទកីឡាថ្មីក្នុងព្រឹត្តិការណ៍ស៊ីហ្គេមការចាប់ប្រភេទកីឡាថ្មីក៏ដោយសារតែអតីតខ្សែប្រយុទ្ធក្លឹបនគរបាជ يت ចង់សាកល្បងសមត្ថភាពហើយក៏ព្រោះតែជាអ្នកចូលចិត្តលេងកីឡាបាល់តតក្បាលជើងពីមុនមកដែរគិតមកទល់ពេលនេះមានរយៈពេលជិតមួយខែហើយដែលកីឡាករមានគំនិតនៅរៀបធានីភ្នំពេញបានវគ្គហាត់កីឡាបាល់តតលើតុកឬហៅថា Tableball ហើយថាទោះបីជាប ọt ពិសោធន៍ថ្មីហើយមិនទាន់មានភាពរលូនល្អ គេនៅតែព្យាយាមដើម្បីអាចករសៅបានឱកាសដំណើរប្រទេសក្នុងព្រឹត្តិការកីឡាស៊ីហ្គេមក្នុងខែឧសភាឆ្នាំ2023ស្រឡាញ់ទៅមកអញ្ចឹងហើយយើងគិតថាវាខប់ផ្លៃមើលទៅខប់ផ្លៃដែរមិនចឹងវាអឺខប់ផ្លៃច្រើននរណានេះវាយើងមានលក្ខណៈមួយស្មើឬក៏ដៃគូបើថាមានដៃគូម្នាក់ខូចឬក៏យើងម្នាក់ដែរហត់សឹមមានចែកឯទេលេងគឺបាក់លេងមួយគេដើម្បីយកឈ្នះគេហើយវាមានវាជាកលាថ្មីដែលត្រូវចូលរួមអញ្ចឹងវាមាន ច្បាប់ច្រើនយកអត់តន់យល់ខ្ញុំពឹងតែស្វែងយល់ក្នុងហាត់ដើម្បីកើនទៅមុខទៀតสําหรับការលម្ាក់ផ្ដាល់របស់តាវីលើអវ័យខ្លះដែរគឺខ្ញុំតែស្វែងយល់ច្បាស់ពីតែការនេះអវ័យខ្លះទៅថ្ងៃស័កប៉ុនស្វែងរកខ្ញុំធានមកជួយនឹងថ្ងៃនេះនឹងជាតាវីស្វែងមកស័តបងខាងទីមួយដោយសារខ្ញុំជាក ਲਾ កតាត់ស្រាប់ហើយខ្ញុំចង់ចេះលើសមត្ថភាពយើងផង នៅបីសកលភាពយើងផងមានចាប់ដៅមានដំបងមកឡអពេលហ្នឹងរយៈពេលប្រហែលថ្ងៃហើយហើយយើងចាប់បានប្រហែល100តែនៅនៅឲ្យខ្លះឡចាប់ពីចាប់ដៅមករយៈពេលដូចជាបានទឹកពីទឹកខ្ញុំចាប់បានដូចជាទីមួយគឺការបារប្រើចែកផ្ទត់ចែកផ្ទត់ផ្ទត់ខ្លួនដូចជាペនតុបក្បាលដល់ទៅខ្ញុំអាចលេងបានតែប្រសិនបើយឲ្យអត់ទាន់ចេះក្បាច់ដូចជាយើងហកគប់ឬមួយក៏ ប <coughs> <coughs> ាទសម្លាញ់កូនឡៅសម្លាប់ប라វីគឺថាអាញ់នឹងជាយឹមបន្តភានឹងដល់មានឱកាសជាប់ពីហ្គេមទៀតគឺតយ៉ាងម៉េចគេយុំខំប្រឹងអស់មានគុណភាពបើមិនមានឱកាសជាប់បានសង្ហានគុណនៅស៊ីហ្គេមគឺនឹងមានមោរភាពឲ្យយំបានបែអោតํานៅឲ្យជិះម្ដងទៀតដូចវិស៊ីហ្គេមនេះជាកលាទី1ហើយនឹងធានាដាក់ចូលក្នុងស៊ីហ្គេមណាអញ្ចឹង amin អ្នកបានស្គាល់ច្បាស់ពីកលាកលាមបាជាតិក្នុងឆ្នាំ2010ហើយចូលរួមចំណាយឈ្នះពានរង្វាន់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនឆ្នាំ2014គេក៏ធ្លាប់ជាប់ជម្រើសជាតិអាយុក្រៅ19ឆ្នាំអាយុក្រៅ22ឆ្នាំ ยังไงกันบ้างครับกับลีละการเล่นกีฬาเทคบอลของนักกีฬากัมพูชาในอนาคตเราอาจจะได้เห็นเทคบอลกัมพูชาในระดับโลกเหมือนทีมชาติไทยก็เป็นได้นะครับจะมีรูปสลักเทคบอลอยู่ที่กำแพนงนครวัดแล้วหรือเปล่าสำหรับวันนี้ต้องลาไปก่อนสวัสดีครับ